សួស្តីអ្នកនរគ្នាថ្ងៃនេះយើងចូលនៅ chapter ទី4របស់យើងទាក់ទងនឹង array អញ្ចឹង array របស់យើងនៅក្នុងហ្នឹងមានមេរៀន array របស់យើងមួយគឺ array នៅក្នុងមេរៀននេះគឺគេចង់និយាយពីការ store data ជា one dimension array អញ្ចឹងយើងរៀន one dimension array សិនសប្តាហ៍នេះសប្តាហ៍ក្រោយយើងអាចចូលទៅ two dimension array ឬក៏ multiple dimension array អញ្ចឹងទៅអញ្ចឹងយើងមកដឹង one dimension array របស់យើងគឺគេថាវា store ទុកនៅត្រូវបានប្រើសម្រាប់ store ទុកនៅ value ជា multiple មានន័យថាជាតម្លៃច្រើននៅជាតម្លៃច្រើននៅក្នុង single variable មួយដែលវាជំនួសឲ្យការ declare នៅ separate variable សម្រាប់ separate variable នីមួយៗអញ្ចឹងនៅពេលដែលវា store ទុកនៅតម្លៃថតតែយើងប្រកាសតែប៉ុណ្ណេះយើងនឹងបាន array មួយយើងបាន array មួយណាយើងបាន array មួយប៉ុន្តែប៉ុណ្ណឹងអត់ទាន់គ្រប់គ្រាន់ទេដោយសារតែយើងត្រូវ assign តម្លៃឲ្យវាទៅក្នុង array របស់យើងអញ្ចឹងអញ្ចឹង array របស់យើងការប្រកាស array របស់យើងមានច្រើនរបៀបមាន4របៀបនៃការប្រកាស array របស់យើងអញ្ចឹងជាងប្រកាសបែបណាអញ្ចឹង array របស់យើងបើនិយាយពីការ store ទុកគឺយើងរាប់នៅតាម index អញ្ចឹងនៅពេលដែលយើងចង់បានតម្លៃណាមួយនៅក្នុង one dimension array របស់យើងគឺយើងត្រូវរាប់នៅ index របស់វា index ទី1 index ទី0 index ទី1 index ទី2 index ទី3អញ្ចឹង នៅពេលដែលយើងចង់ដឹង index យើងគ្រាន់តែយកតម្លៃធាតុនោះដកមួយចេញនឹងនឹងឃើញតម្លៃ index របស់ array នោះហើយណា array ហ្នឹងហើយអញ្ចឹងថយយើងមាន array មួយដែលមាន មាន data type ជា string អញ្ចឹងវា store ទុកបាន5ធាតុនៅក្នុង array នោះអញ្ចឹងពេលដែលយើង store ទុកបាន5ធាតុធាតុធាតុទី1របស់យើងគឺ index ទី0គឺ BW ធាតុទី2 index ទី1 Mustang ធាតុទី3 index ទី2 Toyota ធាតុទី4 index ទី3 Ford ធាតុទី5 index ទី4 Mazda Mazda អញ្ចឹងយើងចូលទៅក្នុងកូដយើងទៅយើងប្រកាសបង្កើត file មួយមកដាក់ថា folder មួយមកដាក់ថា array បន្ទាប់មកយើងប្រកាសយើងបង្កើត file មួយទៀតដាក់ថា array simple អញ្ចឹងមកចឹងយើងបាន file ហ្នឹងហើយយើងបង្កើតនៅ syntax របស់យើងមកដូចរដងអឺ include មួយមក include iostream header file វាមកបន្ទាប់មកយើង include string បន្ទាប់មកយើងអឺ using namespace មកបន្ទាប់មកយើង clear មួយទៅយើង clear ទិន្នន័យខាងលើហ្នឹងអញ្ចឹងការប្រកាស array របស់យើងមានមានមានច្រើនរបៀបអញ្ចឹងយើងចូលរបៀបទី1របៀបទី1យើងប្រកាស string ចឹងមកហើយយើងប្រកាស string ចឹងមកតោះមកយើងដាក់អឺឈ្មោះធាតុហេប៉ុណ្ណេះប៉ុណ្ណេះយើងហៅ array មួយហើយប៉ុណ្ណេះប៉ុណ្ណេះយើងហៅថា array មួយមែនអត់ គ្រាន់តែប៉ុណ្្នឹងយើងហៅថា array មួយអញ្ចឹងយើងដាក់ធាតុវានៅក្នុងហ្នឹងមកយើងដាក់ធាតុវានៅក្នុងហ្នឹងមកហើយយើងដាក់ធាតុមកយើងដាក់5ធាតុអញ្ចឹងពេលដែលយើងប្រកាសបែបនេះយើង string អញ្ចឹងមកហើយយើងប្រកាស string ឬក៏យើងអត់បាច់ប្រកាសអញ្ចឹងទេយើងប្រកាស char ធាតុទី0ស្មើតម្លៃចេះហេតម្លៃចេះអញ្ចឹងខ្ញុំដាក់ដាក់អីគេដាក់អឺ Toyota អញ្ចឹងមក Toyota អញ្ចឹងនៅក្នុងនេះយើងបានធាតុមួយយើងបានធាតុមួយយើងបានអាយើងបានធាតុមួយអញ្ចឹងយើង copy ធាតុហ្នឹងទាំងអស់មកណា5ធាតុហើយយើងគ្រាន់តែដូរដូរនៅ index ធាតុមួយមួយមក 1 2 3 4ណាយើងមានធាតុ5ធាតុរបស់យើងអញ្ចឹងធាតុនីមួយៗហ្នឹងគឺយើងអាចប្រកាសបែបនេះគេហៅថា without initialization ណាបែបនេះគេហៅថា without initialization initialization ចឹងមកអញ្ចឹងការប្រកាសបែបនេះយើងអត់ទាន់បោះតម្លៃឲ្យវាតែម្ដងហើយយើងអត់ទាន់បោះតម្លៃឲ្យវាតែម្ដងហើយយើងអឺសរសេរហើយយើងប្រកាសធាតុហើយយើងទុកធាតុហ្នឹងហ្មងយើងអត់ទាន់ផ្ដល់តម្លៃឲ្យធាតុក្នុងនីមួយៗទេអញ្ចឹងគេហៅថា without initialization អញ្ចឹង initialization នេះគឺជាការដាក់តម្លៃឲ្យវា assign តម្លៃឲ្យវាអញ្ចឹងយើងអត់ទាន់ដាក់តម្លៃទេគេហៅថា without initialization ចាំយើងដាក់តម្លៃក្រោយនឹងប្រកាសរបៀបប្រកាសទី1របៀបប្រកាសទី2គេដាក់ចឹងដែរឧទាហរណ៍ថា string អឺឬក៏ខ្ញុំប្រកាសចេះវិញប្រកាស int 5 5ធាតុ5បន្ទាប់មកយើងស្មើនឹង package របស់យើងបន្ទាប់មកយើងដាក់តម្លៃចឹងមកឲ្យគ្រប់5មកគ្រប់5មកអញ្ចឹងនៅក្នុងហ្នឹងយើងមានតម្លៃធាតុ5 5ធាតុហើយអញ្ចឹងនេះគេហៅថាអឺ with initialization អានេះជាមួយនឹង initialization បើន័យថាយើងប្រកាសហើយយើងផ្ដល់តម្លៃឲ្យវាតែម្ដងហើយយើងផ្ដល់តម្លៃឲ្យធាតុនីមួយៗនឹងតែម្ដងហើយនៅក្នុងធាតុហ្នឹងគឺយើងបោះតម្លៃឲ្យវាតែម្ដងអញ្ចឹងនឹងគេហៅ initialization អឺការប្រកាសបន្ទាប់ទៀតយើងអាចប្រកាសបានអឺបានច្រើនរបៀបអញ្ចឹងការប្រកាសចឹងរបៀបប្រកាសទី3គឺយើងប្រកាសបែបនឹងបែបនឹងដែរប៉ុន្តែតើយើងប្រកាសបែបនឹងដែរណាប្រកាសបែបនឹងដែរប៉ុន្តែយើងអត់ដឹងទេយើងអត់ដឹងថាតម្លៃធាតុនឹងប្រមាណទេយើងអត់ទាន់ assign តម្លៃធាតុឲ្យវាទេអញ្ចឹងយើងប្រកាសបែបនេះគេហៅថា omit size omit omit size ចឹងមកណា omit size បើន័យថាវា sign នឹងតម្លៃហ្នឹងវាអត់ទាន់មានតម្លៃជាក់លាក់ពិតប្រាកដទេវាអត់ទាន់មានតម្លៃធាតុនឹងពិតប្រាកដទេអញ្ចឹងពេលដែលយើងដាក់ធាតុប៉ុណ្ណេះយើងអត់ដឹងថាត្រូវធាតុដែលយើងត្រូវ store នេះប្រមាណទេអញ្ចឹងអានេះគេហៅថា omit size ណា size របស់វាអាចពង្រីកបន្ថែមបានណាអាចពង្រីកបន្ថែមបានប៉ុន្តែបើយើងដាក់អញ្ចេះឧទាហរណ៍យើង push back តម្លៃចូលទៅទៀតបានអត់អត់បានទេដោយសារយើង fix តម្លៃវា5ហើយបើយើង push back តម្លៃទៅទៀតអត់បានទេអញ្ចឹងគេអឺអត់អាច push back តម្លៃចូលទៅទៀតបានទេបើនេះអាច push back តម្លៃទៀតព្រោះឲ្យយើងកន្លែង array របស់វាអត់ដឹងធាតុប្រមាណទេអញ្ចឹងយើងប្រកាសចោលចេះបានយើងអាច omit size មានន័យថាយើងអាច add ធាតុទៅបានទៀត add element ណា add element ថែមបានណា add element ចូលទៅក្នុងធាតុនឹងថែមបានអាហ្នឹងគេហៅ omit size បន្ទាប់ទៀតអញ្ចឹងនៅនេះយើង យើងប្រកាសបែបមួយទៀតដូចគ្នាអញ្ចឹងដែរប៉ុន្តែយើងដាក់ធាតុឲ្យវា5ធាតុប៉ុន្តែនៅក្នុងនេះយើងដាក់វាតែ2ទេយើងដាក់វាតែ2ធាតុទេអានេះគេហៅថាជាមួយនឹង partial initialization បើណាជាមួយនឹង partial initialization បានន័យថាម៉េចបានន័យថាយើងមិនអាចយើងយើងប្រើរបៀបនេះយើងកំណត់ទំហំវាមិនមែនធំទំហំធំបំផុតអីទេយើងគ្រាន់តែដាក់តម្លៃធាតុតែម្ដងហើយរាល់ធាតុដែលយើងមិនឲ្យតម្លៃមិនបានដាក់តម្លៃឲ្យវាវានឹងស្មើនឹង0ដោយស្វ័យប្រវត្តិមកព្រោះអីវានឹងស្មើ false ស្មើ false នៅនឹងតែម្ដងព្រោះអីកន្លែងនេះវានឹងស្មើ false អញ្ចឹង false វានឹងស្មើ0តែម្ដងពេលយើងដាក់អញ្ចឹងនេះមានន័យថាយើងធាតុវាអត់គ្រប់តែពេលយើងចង់ដឹងថាវាស្មើ0មិនស្មើ0យើងគ្រាន់តែ loop វាមកយើង loop ធាតុនឹងចង់ដឹងអញ្ចឹងយើងប្រកាស int មក i ស្មើ0មកហើយនៅក្នុងនេះយើងដាក់ i តូចជាង5មកព្រោះអីប៉ាម៉ែត្ររបស់យើង5នេះអញ្ចឹងយើងគ្រាន់តែដាក់5មកណា5បន្ទាប់មកយើងដាក់លក្ខខណ្ឌវាមក i បូកបូកយើង loop មើលធាតុហ្នឹងតោះមកយើង cout មក cout ធាតុហ្នឹងមកយើងដាក់អឺ element of array បន្ទាប់ពីយើងបានប៉ុណ្ណឹងហើយយើងអឺហៅធាតុហៅអឺ array របស់យើងអញ្ចឹងយើងហើយយើងដាក់ array អញ្ចឹងមកបន្ទាប់មកយើងបើកមួយទៀតយើងដាក់ចេះមកយើងដាក់អា value val value ចឹងមក value of array ចឹងមកនេះយើងចាប់ index វាមកយើងចាប់ index របស់ array ហ្នឹងមកបន្ទាប់មកយើងចាប់យើងដាក់តម្លៃធាតុវាមកនេះធាតុកន្លែងនេះយើងចាប់អាហ្នឹងមកហើយយើងដូរ i ដូរ5យើងដាក់ i វិញមកព្រោះអីយើងធាតុរបស់យើងយើងចាប់តាំងវាជាតម្លៃ i តោះមកយើង end line មកពេលយើង run OK យើងយើង comment អានេះចោលសិនមកមិញអត់បាន comment comment វាចោលសិនមកយើងយកតែធាតុនេះទេព្រោះយើង loop ធាតុហ្នឹងចង់ដឹងថាវាក្រោយៗហ្នឹងស្មើ0អត់អញ្ចឹងយើងគ្រាន់តែខាងមកនឹងវាស្មើ0ណាស្មើ0នេះដេចទី1ស្មើ0ដេចទី2ស្មើ0អស់ទី2ទី3ទី4ស្មើ0អស់អញ្ចឹងវាចាប់អាក្រោយនៅតម្លៃធាតុហ្នឹងគឺតម្លៃវា default វា0តែម្ដងអញ្ចឹងគឺយើងដឹងហើយ